សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបនាងខ្ញុំទៀតហើយអំពីរបៀបនៃការធ្វើសាច់ជ្រូកផាតចាដូច្នេះបើសិនបងប្អូនពេញចិត្តសូមកុំភ្លេចណា Subscribe and Share Channel នេះខ្ញុំឲ្យបានច្រើនផងដើម្បីទទួលបាននូវវីដេអូបន្តទៀតអរគុណច្រើនបាយបាយ